ជំរាបសួរលោកលោកស្រីអ្នកកញ្ញាទីមេត្រីឥឡូវញ៉ាំបាយថ្ងៃត្រង់រួចហើយហើយគួរញ៉ាំបាយក៏នឹកឃើញទឹកឃើញរឿងមួយប៉ុន្តែជួបច្រើនដងហើយតាក់ទងពេលទៅញ៉ាំការពេលញុំទៅញ៉ាំការអញ្ចឹងជួបគេជួបច្រើនជួបតាក់ទងនឹងពេលយើងមានម្ហូបពេលម្ហូបគេលើកមកដាក់មកគេលើកម្ហូបអញ្ចឹងម្ហូបមានច្រើនលេខម្ហូបទី1ទី2ទី3អញ្ចឹងទៅពេលគេលើកមកយើងម្នាក់តែងតែមានកូនចានចង្កឹះមួយស្លាបព្រាមួយអឺហ្នឹងហើយកូនចានចង្កឹះមួយស្លាបព្រាមួយហើយនឹងចានចង្កឹះស្លាបព្រាហើយនឹងចង្កឹះមួយសម្រាប់យើងញ៉ាំណានៅក្នុងចានហ្នឹងហើយប៉ុន្តែយើងខ្ញុំឃើញភាកច្រើនពេលគេដាក់ម្ហូបមកអាចង្កឹះយើងទៅញ៉ាំម្ដងយើងទៅចាប់អាម្ហូបដែលគេដាក់មួយចានធំហ្នឹងដែលគេតម្រូវឲ្យយើងដួសដាក់ចានហើយមិនយើងញ៉ាំចាញ់ពីចានចង្កឹះបានន័យថាយើងដួសដាក់ចានហើយដួសអាចាញ់ពីមួយចានធំហ្នឹងមកយើងដួសដាក់ចានហើយបន្ទាប់មកយើងដួសដាក់ចានចង្កឹះហើយបន្ទាប់មកយើងញ៉ាំនឹងចង្កឹះហើយនឹងសាប្រីយើងផ្ទាល់ខ្លួនអញ្ចឹងទៅដើម្បីឲ្យដូចតែមាត់យើងហ្នឹងកុំឲ្យតប្លាក់ប្លោតជាមួយនឹងម្ហូបនៅលើចានធំណាតែខ្ញុំឃើញមនុស្សភាគច្រើនអាហ្នឹងគឺតាក់ទងនឹងសុជីវធម៌ឬក៏តាមពិតយើងគួរតែកុំធ្វើបែបនោះពេលដែលយើងចង្កឹះធម្មតាយើងញ៉ាំក្នុងមាត់យើងហើយយើងទៅចាប់នឹងអាចារ្យធំនឹងញ៉ាំផ្ទាល់មាត់ហើយចាប់ញ៉ាំផ្ទាល់មាត់អញ្ចឹងពេលដែលគេអ្នកញ៉ាំផ្សេងផ្សេងអញ្ចឹងគេមានល្អៀមាត់យើងល្អៀយ៉ាសម្រាប់សៀមរៀបនិយាយថាល្អៀខ្ពើមល្អើមាត់យើងដែលយើងញ៉ាំនៅក្នុងមាត់យើងហើយយើងទៅចាប់អានោះហើយគេញ៉ាំដែរដែលគេតម្រូវឲ្យយើងថាដួសពីអាចារ្យធំនោះមកដាក់ចានចង្កឹះហើយយើងត្រូវញ៉ាំឲ្យដាច់ដោយឡែកគ្នាកុំឲ្យទៅលោកឡំអាមាត់យើងទៅចាប់នឹងអាម្ហូបនោះមានម្ហូបមានដូចជាម្ហូបមានញ៉ាំមានដូចសឡតទឹកសឡអីក៏ដោយដែរយើងត្រូវមានគេមានវេធម្មតាម្ហូបអាចារ្យធំនោះគេមានវេឬក៏គេមានសមគេមានអីតម្រូវទៅតាមប្រភេទម្ហូបដែលគេត្រូវដួសម្ហូបទឹកអញ្ចឹងគេដាក់វេមកដើម្បីយើងដួសចេញមកដាក់កូនចានហើយមិនយើងញ៉ាំដើម្បីឲ្យគុំអាមាត់យើងទៅញ៉ាំទៅក្នុងនោះដែលគេអ្នកផ្សេងផ្សេងគេញ៉ាំដែរហ្នឹងគេល្អៀគេខ្វើមាត់យើងអញ្ចឹងអាទៅធ្វើបែបនេះខ្ញុំឃើញច្រើនមែនទែននៅពេលទៅញ៉ាំការអញ្ចឹងដើម្បីជាសុជីវធម៌ល្អឬក៏ដើម្បីជាអនាម័យដែរអញ្ចឹងធម្មតាម្ហូបគេលើកមកឲ្យគេដាក់លើតុម្ហូបចានធំជាសម្លជាញ៉ាំជាស្អីស្អីអញ្ចឹងទៅយើងត្រូវដែលយើងដើម្បីសុជីវធម៌និងអនាម័យផងគឺយើងត្រូវដួសដែលក្នុងម្ហូបចានធំហ្នឹងគេមានវេគេមានសមគេមានស្អីដែលត្រូវឲ្យយើងបំបែកដួសបំបែកមកដាក់លើកូនចានយើងដើម្បីញ៉ាំអញ្ចឹងពេលគេលើកដាក់មកយើងដួសមកយើងដួសដាក់កូនចានយើងមកយើងញ៉ាំមកមានលព្រាមានសមមានចង្កឹះអីយើងញ៉ាំនៅលើអាកូនចាននឹងយើងមកតែពេលយើងអស់យើងដួសបំបែកដាក់ទៀតមកយើងកុំយកអាចង្កឹះទៅចាប់ផ្ទាល់នឹងអាម្ហូបចានធំនឹងយកមកញ៉ាំហើយនឹងយកលព្រាដែលយើងញ៉ាំនៅក្នុងមាត់យើងនឹងទៅដួសជាមួយនឹងអាសម្លចានធំគេដែលគេដាក់ឲ្យបំបែកញ៉ាំទាំងអស់គ្នានឹងយកមកញ៉ាំផ្ទាល់មាត់មុនយើងវាមើលទៅដូចអសុជីវធម៌ផងនឹងវាគ្មានអនាម័យផងអញ្ចឹងចង់ផ្ដាំទៅអ្នកគ្រប់គ្នាដែលចូលចាប់ទម្លាប់បែបនោះគួរតែដូរទម្លាប់បែបយករបស់ផ្ទាល់ទៅចាប់នឹងអាម្ហូបដែលគេដាក់ចានធំមិនថាការមិនថាបនមិនថាស្អីផ្សេងផ្សេងដែលមានម្ហូបគេដាក់ហើយមួយចានមកគេមានវេគេមានសមគេមានអីដើម្បីយើងដួសដាក់កូនចានហើយយកមកញ៉ាំតែយើងនៅតែយកអាចង្កឹះអាស្លាបព្រានឹងទៅដួសផ្ទាល់ហើយយកមកញ៉ាំហើយទៅដួសផ្ទាល់ទៀតវាមើលទៅវាអាក្រក់មើលខ្ញុំឃើញបែបនេះច្រើនរហូតដល់ថ្ងៃមួយហ្នឹងខ្ញុំក៏បានប្រាប់គេថាបងពេលបែងដួសម្ហូបបែងនេះគេមានវេគេមានលព្រាបែងដួសដាក់ក្នុងចានមករួចហើយ
chạm chỉ cá rừng cá sấu bia nó nhắm nó lên trong chạm chỉ cá mà anh đâu cái tên này về hay bị chụp tràn về cần lòng chẳng bàn gì dạ tập kết chuyên ca ai thật cần mình đăng rừng gò giang mấy nhà nông dân cầm đăng này rừng cá tu chi tụm lớp bọc kết mấy cầm đăng này pro rồi sẵn gì dân nông cua xa dân ok anh nông dân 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 lưu ấy về ở đây thì anh nông dân chỉ mà chỉ cua xa dân ta ní vì dân tao chỉ cam thi hay miền này kia này anh châu rú dương được thôi bạn nó mới tao đôi chưa về mình lò mới hơi có về ấp miền này mày hay mùi tiết tệ tôn đừng mình hẹn nhom cái tranh một gì thà gì gì xa thiệt nặng chẳng trong khai gì bẩn đất mình tâm biết nhom mình bẩn đất ấy tệ bẩn tay gần đàn ấy nhom gì chỉ lệ cái nặng bọn bị sao tơ khơi tơ bọn bị sao tơ lại chụp tơ tơ lợi một gì ấy bởi nhom chỉ bẩn đất hay gì bẩn đất lẽ cái nào mình đứt mặt cài nhóm chỉ khuôn nhóm mà sân chỉ mình đứt hay chỉ mình đứt mặt cài cho làm gì hả khơi khơi khóc khơi côn cứ tha prap mục plem plem đó chẳng bờ chỉ mình đứt hay chỉ mình đứt mặt cài ba chuẩn bị plem